សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណអញ្ញុកញ្ញាពេជ្រសភាហើយគេឆនស្វណ្ណរីខ្ទេចអស់ហើយចា៎តារាចម្រៀងឆនស្វណ្ណរីចាប្រចាំផលិតកម្មហងមាសស្រាប់តែថ្ងៃនេះអ្នកនាងពេជ្រសភាបកអាក្រាតពីចរិតរបស់លោកដោយកញ្ញាពេជ្រសភាលើកឡើងថាលោកគឺជាបរិសចាជាបរិសជាសុភាពបរិសខ្លាំងណាស់ជាពិសេសចូលចិត្តជួយមនុស្សចាស់ចាគាត់បន្តទៀតថាថ្ងៃមួយឆនសវណ្ណរាជបាន3ចាស់ជរាឈឺកាត់ហាលភ្លៀងយ៉ាងណានេះពេលថតចម្រៀងជាមួយគ្នាក៏អញ្ចឹងដែរដែលគាត់បារម្ភក្រុមការងារគ្រប់យ៉ាងបើទោះបីជាជួបភ្ជុះភ្លៀងយ៉ាងណាក៏ដោយក៏ឆនសវណ្ណរាជគឺនៅតែបន្តការងារដដែលចារំលឹកមកវិញអ្នកនាងពេជ្រសភាគឺជាដៃគូចាស់របស់ឆនសវណ្ណរាជជាច្រើនបតចាមានដូចជាបតស្លាញ់អូន366ថ្ងៃសម្ដែងរួមគ្នាយ៉ាងកំសត់ណាស់ចាចាយើងទៅតាមដានកាឡាយរបស់ពេជ្រសភាបន្តិចចាពីបរោះពិតតែម្ដងខ្ញុំនិយាយម៉ែខ្ញុំនិយាយត្រង់ខ្ញុំមួយឈុំតែខ្ញុំមិនដឹងម៉េចទេបែកគ្នាយូរមិនដឹងក៏ជួបគ្នាវិញទៅបែកខ្ញុំមិនម៉ាយគេកំឡោះក៏ដោយស្ភាពបរោះមកក៏ឃើញគេខ្ញុំបេះដូងខ្ញុំវាបុកដល់អត់ដឹងម៉េចខ្ញុំនិយាយតាមត្រង់ខ្ញុំមិនជិះចូលមួយទេមិនជិះលុកស្ទេតថាឯងភ្លាមខ្ញុំប្រាប់ដែរបើឯងចង់សោកឲ្យលុបស្ទេតថាចោលហើយអត់មានចូលប៉ពួកមួយណាគេថាឯងធីមពេជ្រសភាឯងនៅស្ងៀមអត់មានចូលទៅធីមសវណ្ណឬមួយក៏ធីមគឹមសានអីទេឯងឈើធីមហាឯងជិះរើសធីមមកហើយធីមមកជិះនេះណាមនុស្សខ្ញុំអត់និយាយលេងទេមនុស្សឈនសវណ្ណរាជនេះខ្ញុំអត់ចង់ហាយគេទេមិនដែលឃើញកូនអ្នកណាគេលោកហើយវាគួរជិះរឹកល្អម្លេះថ្ងៃអនាគតខ្ញុំនិយាយមែនខ្ញុំតដឹងឈនសវណ្ណរាជហ្មងសភាបរោះគួរឲ្យស្រឡាញ់យល់ទេខ្លួនយើងហត់អីអញ្ចឹងណាអូហូងាប់ហើយជួបចាស់ទុំទីមួយខ្ញុំប្រាប់សំទោសដោះស្បែកជើងឲ្យដោះមួកឲ្យស្ពះទៀតថ្ងៃមួយខ្ញុំប្រាប់ឆមវណ្ណរាជណា3មនុស្សចាស់កាត់ទឹកទៀតអូយខ្ញុំដល់ពេលមែនទេខ្ញុំឃើញឆមវណ្ណរាជចឹងខ្ញុំថាមនុស្សប្រុសនៅលើលោកនេះណាគឺអស់ល្អត្រឹមគាត់ទេប៉ុន្តែខ្ញុំវាមិនស័ក្តិសមនឹងគាត់តែធ្វើមិនទៅបើខ្ញុំលើមិនម៉ាយហ្នឹងអានេះគាត់ល្អមែនណាមនុស្សគាត់ល្អនិយាយរួមគាត់សុភាពនិយាយការពិតគាត់សុភាពហើយមនុស្សគាត់អត់ចូលចិត្តភាព vivo មួនអត់ចូលចិត្តរបៀបអីគេហៅគេព្រែកឆ្លាឡាឡំណាមនុស្សនឹងមែនគាត់ចង់និយាយថាអញ្ចឹងមែនខ្ញុំពេលខ្លះខ្ញុំឲ្យតែគិតឃើញដល់ឆ្លាតវ៉ារីបេះដូងខ្ញុំតើតើខ្ញុំមិនដឹងកើតអីខ្ញុំមិនតែគិតអីច្រើនមួយរៀតទេគាត់ថាខ្ញុំតើតើតែយើងទៅបានចានេះគឺជាសម្ដីចេញពីចិត្តចារបស់ចាតារាស្រីរូបសោះចាពេជ្រសភាចាដែលពេញចិត្តខ្លាំងទៅលើលោកឆនសវណ្ណរាជចាមិនថាអតចរិតចានៃការធ្វើការអតចរិត slot boat ចាចេះគ្រប់ចាស់ទុំទាំងអស់ចាគឺគាត់បានលើកឡើងថាឆនសវណ្ណរាជគឺពិតជាបរិសុទ្ធដ៏ល្អមែនទែនចាអរគុណបងប្អូនទាំងអស់គ្នានេះខ្ញុំសូមបញ្ចប់ព័ត៌មាននេះតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នេះខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ